ការប្រើប្រាស់អា vape នេះថ្ងៃមុនសុខាភិបាលហើយដល់រាជវុធដាក់គោលការណ៍គ្រប់គ្រងមើលក្មេងៗតាមព័ត៌មានគឺសិស្សសាលាអីទៅគឺប្រើច្រើនធ្វើម៉េចគ្រប់គ្រងជាប់អារឿងការប្រើប្រាស់អា vape នេះពិតគេថាអា vape នេះគឺវាអត់គ្រោះថ្នាក់ជាងបរិយព្រោះបរិយវាបឺតផ្សែងចូលទៅវាកើតប៉ុន្តែឃើញការសិក្សាមួយចំនួនថ្ងៃមុនខ្ញុំឃើញរបាយការណ៍នៅក្នុងប្រព័ន្ធទូរទស្សន៍មួយគេភ្ជាប់ព្រោះនៅក្នុងអា vape ផ្សែងហ្នឹងក៏វាមានជាតិនីកូទីននេះអីមួយចំនួនដែលវាពាក់ព័ន្ធបាទហើយជាពិសេសក្មេងៗរបស់យើងសូមឲ្យស្ថាប័នពាក់ព័ន្ធអាជ្ញាធរមូលដ្ឋានអីសូមពិនិត្យមើលឲ្យដឹងជាពិសេសក្មេងៗសិស្សសាលាអីនេះជក់ vape ជក់អីច្រើនមិនចាំបាច់ហឺហារឿងជក់ vape ទេបាទហឺហាប្រឡងយកលេខ1ដូចក្មួយៗនៅនៅប្រៃវែងនៅស្អីរកបាទយកនិទេស A ឬមួយប្រឡងជាប់បាក់ឌុបមិនបាច់និទេស A ក៏បានឲ្យទៅអ៊ីឲ្យតែម៉ែសบายចិត្តឲ្យយើងប្រឡងជាប់អាហ្នឹងល្បីខាងនឹងវិញបាទ។